ធនធានមនុស្សដើរតួនាទីយ៉ាងចម្បងនៅក្នុងការអភិវឌ្ឍប្រទេសជាតិសាខាសាកលវិទ្យាល័យឯកទេសនៅកម្ពុជាខេត្តសៀមរាបកំពង់ធំនិងកំពង់ចាមថ្ងៃទី11 12 ខែវិច្ឆិកាឆ្នាំ2017បានរៀបចំសន្និសីទស្តីពីមាគ៌ាឆ្ពោះទៅរកអនាគតដ៏ភ្លឺស្វាងក្រោមអធិបតីភាពអាយ៉ដាំបណ្ឌិតស្ដាងសុខុមរដ្ឋលេខាធិការក្រសួងទេសចរនិងជាសាលវិទ្យាធិការសាខាសាកលវិទ្យាល័យឯកទេសនៅកម្ពុជាលោកបណ្ឌិតសឺយ៉ានសាកលវិទ្យាធិការរងបានបង្ហាញពីគន្លឹះសម្រាប់កសាងសមត្ថភាពនិងលក្ខណៈសម្បត្តិដើម្បីការងារជោគជ័យក្នុងការសិក្សានិងអាជីពដោយអនុវត្តគោលការណ៍7យ៉ាងគឺ1ត្រូវព្យាយាមកត់ត្រាអ្វីដែលគ្រូពន្យល់និងបង្រៀនឲ្យបានច្រើនបំផុត2ត្រូវត្រង់ត្រាប់យកចិត្តទុកដាក់ស្ដាប់3ត្រូវមានសេចក្តីក្លាហានហ៊ានសួរបើឆ្ងល់ហ៊ានឆ្លើយបើគ្រូសួរ4រំលឹកមេរៀនជារឿយៗជាមួយមេដាបិតានៃការសិក្សា5ត្រូវស្វាស្វែងរកចំណេះដឹងនិងជំនាញបន្ថែម6ត្រូវចេះជួយយកអាសាគ្នាទៅវិញទៅមកក្នុងការសិក្សានិងជីវភាពរស់នៅ7ត្រូវព្យាយាមទន្ទេញឲ្យចាំស្ទាត់ហើយស្វែងរកខ្លឹមសារនិងអត្ថន័យឲ្យបានស៊ីជម្រៅដូច្នេះអ្នកដែលពូកែខាងគ្រប់គ្រងពេលវេលារបស់ខ្លួនថាអ្វីខ្លះដែលត្រូវធ្វើពីមួយថ្ងៃទៅមួយថ្ងៃដោយប្រតិទិនយ៉ាងអញ្ចឹងដែរអ្នកដែលមានភាពជោគជ័យគឺជាមនុស្សដែលមានការយកចិត្តទុកដាក់និងព្យាយាមប៉ុណ្ណោះលោកខៀវវឿនប្រធានមជ្ឈមណ្ឌលការងារខេត្តកំពង់ធំនិងលោកសុកសារ៉ែមប្រធានមជ្ឈមណ្ឌលការងារខេត្តកំពង់ចាមបានលើកឡើងអំពីព័ត៌មានទីផ្សារការងារនិងកត្តាប្រឈមជាពិសេសទីផ្សារការងារនៅក្នុងខេត្តរចនាសម្ព័ន្ធគ្រប់គ្រងធនធានមនុស្សនិងឱកាសការងារដែលយុវជននឹងទទួលបានដោយផ្អែកទៅតាមលទ្ធផលដែលខ្លួនមានដូច្នេះដើម្បីជៀសវាងបញ្ហាប្រឈមនិស្សិតដែលជាយុវជនត្រូវគិតពីទូនីតិនិងភារកិច្ចរបស់យុវជនគឺយុវជនជាទំពាំងស្នងរសីយុវជនត្រូវមានចំណេះដឹងនិងជំនាញច្បាស់លាស់អាចារ្យដំកែវជាទីប្រឹក្សាអាជ្ញាធរសវនកម្មជាតិនិងជាសកលវិទ្យាធិការរងបានលើកឡើងអំពីអភិវឌ្ឍវិជ្ជាជីវៈនៅឧត្តមសិក្សាដើម្បីក្លាយជាបុគ្គលមានភាពជោគជ័យនិស្សិតត្រូវតែខិតខំជាយាមយកចិត្តទុកដាក់ប្រឹងប្រែងសិក្សាពីទ្រឹស្ដីការអនុវត្តបទពិសោធន៍ពីសាស្ត្រាចារ្យបុគ្គលដែលមានបទពិសោធន៍មានចំណេះដឹងខ្ពស់និងរបៀបសិក្សាដែលនិស្សិតត្រូវស្វែងយល់អំពីមុខវិជ្ជាជីវៈដែលកំពុងរៀននិងការអភិវឌ្ឍខ្លួនឈានដល់អ្នកដែលមានវិជ្ជាជីវៈឆ្នើមពិតប្រាកដក្រៅពីនោះនិស្សិតបានបញ្ចប់ការសិក្សាប្រែក្លាយជាអ្នកមានវិជ្ជាជីវៈការងារជាអ្នកមានអាជីពការងារដោយត្រូវឆ្លងកាត់1ជីវិតសិក្សានិងការងារ2ការសិក្សាវិជ្ជាជីវៈ3មានសមត្ថភាពវិជ្ជាជីវៈ4គុណតម្លៃអាកប្បកិរិយានិងជំនឿឯកឧត្តមបណ្ឌិតមាសវរាសមាជិកក្រុមប្រឹក្សាអ្នកច្បាប់និងជាសកលវិទ្យាធិការរងបានមកបកស្រាយអំពីវិធីសាស្ត្រសិក្សាដើម្បីទទួលបានជោគជ័យនៅថ្នាក់ឧត្តមសិក្សាគឺជោគជ័យធំផ្ដើមចេញពីភាពជោគជ័យតូចៗប្រចាំថ្ងៃមានន័យថាការងារប្រចាំថ្ងៃត្រូវតែមានភាពអំណត់ឲ្យបានជាក់លាក់ចាប់ផ្ដើមប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលធ្វើកិច្ចការដោយចិត្តចង់មិនបោះបង់ប្រើប្រាស់ពេលវេលាដោយភាពវាងវៃចាប់ផ្ដើមអនុវត្តការអានឲ្យបានច្រើននិងទទួលបានការយល់ដឹងកាន់តែច្រើនអាចារ្យបណ្ឌិតស្ដាងសុខុមគូបញ្ជាក់ថាដើម្បីស្វែងរកផ្លូវមួយដែលឆ្ពោះទៅអនាគតដ៏ភ្លឺស្វាងមានសុភមង្គលក្នុងគ្រួសារជីវភាពរស់នៅធូរធារថ្លៃថ្នូរនិស្សិតគ្រប់រូបត្រូវមានវិជ្ជាជីវៈគ្រប់កម្រិតនិស្សិតទទួលចំណេះដឹងខ្ពស់មានសមត្ថភាពជំនាញខ្ពស់និស្សិតត្រូវចេះបណ្ដុះគំនិតនិងចេះបង្កើតគោលដៅរបស់ខ្លួនចេះដោះស្រាយបញ្ហាប្រឈមទាក់ទងទៅនឹងការសិក្សាទើបធ្វើឲ្យសម្រេចនូវគោលបំណងរបស់ខ្លួនដែលជាមាគ៌ាឆ្ពោះទៅកាន់អនាគតដ៏ភ្លឺស្វាងរបស់អ្នក
អាយដាមបណ្ឌិតបានសន្និដ្ឋានថាមេគាឈ្មោះទៅកាន់អនាគតភ្លឺស្វាងរបស់អ្នកគឺជាការកំណត់ដំណើរនៃការសិក្សានិងការចាប់យកនៅអាជីពការងារដ៏សំខាន់មួយសម្រាប់ទ្រទ្រង់ជីវភាពគ្រួសារនិងការរស់នៅស្ថិតក្នុងឱកាសនោះដែរក៏បានរំលឹកពីប្រវត្តិជោគជ័យរបស់អ្នកជំនាញធំធំលើពិភពលោកដូចជាលោក Bill Gates ដែលចង់ធ្វើកុំព្យូទ័រកាន់តែតូចនិងមានសមត្ថភាពខ្ពស់លោកម៉ាក់សាគីបឺម្ចាស់ Facebook ដោយឡែកលោកលីខ្វាងយូការស្គាល់ខ្លួនឯងច្បាស់ស្គាល់ស្ត្រីច្បាស់គឺច្បាំង100ដងឈ្នះ100ដងអ្វីៗទាំងអស់ការចេញពីសមត្ថភាពដែលខ្លួនបានធ្វើប្រចាំថ្ងៃមានបេសកកម្មចម្បងនិងមានចក្ខុវិស័យច្បាស់លាស់